បាទសួស្តីអរគុណកសុំស្វាគមន៍មកកាន់ Channel ត្រង់ Live កសុំជម្រាបសួរដល់ធីម HD ប្រុសស្អាតសាទាំងអស់គ្នាដែរបាទថ្ងៃនេះអរគុណគឺថាដូចខ្ញុំបានសន្យាជាមួយមីមីអញ្ចឹងថាខ្ញុំនឹងធ្វើវីដេអូមកបាំងចែកជូនអ្នកអរគុណទស្សនារាល់ថ្ងៃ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 របស់ញ៉ាំគឺមានមុខខ្ញុំអញ្ចឹងហើយទៀតហើយទៀតហើយថ្ងៃនេះអរគុណគឺថានេះគឺយើងមានម្ហូបថ្មីគឺជាស្នាដៃរបស់មីមីគឺម្ហូបគេដែរជ្រក់ជើងមន់ចាជ្រក់ជើងមន់អូខេអរគុណអញ្ចឹងបងអ្នកអរគុណនឹងរង់ចាំយូរពួកយើងនឹងធ្វើការញ៉ាំទៀតហើយកុំឲ្យហើអូ my god នេះអូហើយទៅយ៉ាងណាគូតម៉ោងអ
Kia phê à? Hả? À, kia phê. Nóng lên xíu nhỉ? Tạp bài à? Oh ha. Rang rau pan buai mo. Oh ha. Oh. Oh ha la ni ao ni ta di lu ya. Ah. Ha, ha ngum. Okay, la ao ni chang la sa da jeung ha ve jeung to nyam ot ka ti jeung so chran ti. Ôi hơi mê nè ôi lần có hôn mê mà này. Ok nè lần này anh chân bị nhóm drawing line. Chào chúc anh em gặp lại. Bye bye.